Black Phantom 250អត់មានក្នុង stock ទេក៏ប៉ុន្តែយើងមានជាមួយនឹង clone របស់វា Spectral Red by French Avenue សម្រាប់ទឹកអប់នេះគឺថាដូចគ្នា90%ខ្ញុំបញ្ជាក់តម្លៃឲ្យហើយអានេះធំតែ45ដុល្លារទេអ្នកនរគ្នាណាចឹងតើពេលហ្នឹងខ្ញុំបានសាកនៅលើដៃខ្ញុំហើយហើយរីសាមកគឺខ្ញុំចូលចិត្តជាមួយនឹង Spectral Red នេះជាងអត់និយាយលេងទេអ្នកនរគ្នាក្លិនវាពេលបាញ់ចេញមកបែបកាហ្វេខ្មៅរបៀបថារៀងដិតកាហ្វេជាមួយនឹងសូកូឡាខ្មៅលាយជាមួយនឹងក្លិនឈើឈើនិយាយទៅបាញ់ដំបងវារៀងធ្ងន់តិចប៉ុន្តែពេលដែលវា dry down ទៅគឺខ្ញុំស្រឡាញ់មែនតើដោយសារតែពេល dry down ទៅគឺវាមានក្លិនផ្អែមបែប vanilla លាយជាមួយនឹង sugar cane របៀបក្លិនស្ករអំពៅអ្នកនរគ្នាវារៀងផ្អែមផ្អែមអញ្ចឹងណាសម្រាប់អា Black Phantom វិញពេលដែល dry down ទៅគឺវានៅធ្ងន់កាហ្វេដដែលអ្នកនរគ្នាប៉ុន្តែអានេះគឺវាអត់សូវរៀងធ្ងន់កាហ្វេវាបែករៀងផ្អែមផ្អែមជាងអញ្ចឹងបាទខ្ញុំចូលចិត្តជាមួយនឹងអានេះជាងប៉ុន្តែខ្ញុំគិតថាវាអត់ខុសគ្នាឆ្ងាយមែនទេបងបងអាចសាកល្បងយកអានេះទៅប្រើបានជាពិសេសណែគេដែលគាត់ចូលចិត្តក្លិនកាហ្វេក្លិនសូកូឡាខ្មៅរៀងផ្អែមដិតអញ្ចឹងបងបងអាចយកជាមួយនឹងអានេះបានហើយខ្ញុំបញ្ជាក់អានេះហាអត់ស័ក្តិសមបាញ់ពេលថ្ងៃទេអ្នកនរគ្នាខ្ញុំ recommend ឲ្យបាញ់ពេលយប់ច្រើនជាងខ្ញុំគិតថាក្លិននេះគឺវា unique ប្លែកមែនតើអត់សូវមានទឹកអប់ណាធ្វើរបៀបថាក្លិនរៀងគ្រាប់កាហ្វេរៀងសូកូឡាខ្មៅបែបប្លែកចឹងឯអ្នកនរគ្នាហើយសម្រាប់ទឹកអប់នេះខ្ញុំ recommend ឲ្យបងបងណាដែលគាត់ស្រឡាញ់ក្លិនរៀងប្លែករៀងធ្ងន់ហើយក្លិនមួយដែលថាចេញមកអត់ជន់គេហ្មងបាញ់មកមានតែឯងហ្មងណានេះសម្រាប់បងបងប្រុសៗដែលគាត់រៀងនៅក្មេងប្រហែលជាអត់សូវចូលចិត្តទេប៉ុន្តែអ្នកនរគ្នាអាចឆាជាមួយនឹងក្លិននេះបានហើយបងបងចង់បានទឹកអប់នេះអាចតាក់ទង page Alpha Man បានណា។